បរោះម្នាក់ស្រវឹងស្រាក៏បានវាយឪពុករបស់ខ្លួនបណ្ដាលឲ្យរបួសធ្ងន់ដោយសារតែខឹងរឿងមិនឲ្យម៉ូតូជិះបរោះម្នាក់ក្រោយពីផឹកស្រានៅផ្ទះស្រវឹងជោគជាំបានទាញម៉ូតូបំណងចេញទៅផឹកតទៀតនៅខាងក្រៅលុះបរោះជាឪពុកហាមក៏វាយឪពុកខ្លួនឯងបណ្ដាលឲ្យរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង17ថ្ងៃទី28ខែកក្កដាម្សិលមិញនៅចំណុចភូមិខ្ពបនៅចំណុចភូមិខ្ពបក្រោមឃុំខ្ពបស្រុកស្អាងខេត្តកណ្ដាលលោកសេងសេជាតអធិការស្រុកបានឲ្យដឹងថាជនរងគ្រោះជាឪពុកមានឈ្មោះជាជឿនភេទប្រុសអាយុ70ឆ្នាំចំណែកឯជនបង្កឈ្មោះជឿនពៅភេទប្រុសអាយុ39ឆ្នាំលោកថាមុនពេលកើតហេតុជនសង្ស័យបានផឹកស្រាស្រវឹងក្នុងផ្ទះរួចក៏ទាញម៉ូតូបំណងចេញទៅផឹកស្រានៅខាងក្រៅទៀតតែគ្រានោះជនរងគ្រោះជាឪពុកក៏ខាត់មិនឲ្យទៅក៏ស្រាប់តែជនសង្ស័យបានចាប់ឪពុកវាយផ្ទប់ទៅនឹងជញ្ជាំងរោងបាយបណ្ដាលឲ្យរងរបួសធ្ងន់ក្រោយកើតហេតុសមត្ថកិច្ចបានចោះអន្តរាគមន៍ឃាត់ខ្លួនជនសង្ស័យយកមកអធិការដ្ឋាននគរបាលស្រុកចំណែកឯជនរងគ្រោះបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យ